លោកគ្រូខ្ញុំចង់សួរអំពីព័ត៌មានការវះកាត់លើក្នុងច្រមុះតិចលោកគ្រូ។ បាទសម្រាប់ឆ្នាំ2026នេះការវះកាត់កែទម្រង់ច្រមុះនៅ clinic កែសម្ផស្សស័ក្តិសិទ្ធិបងប្អូនទទួលបានអត្ថប្រយោជន៍3យ៉ាងអញ្ចឹងចាំបងរៀបរាប់ជូនទី1គឺការវះកាត់កែទម្រង់ច្រមុះ premium នៅយើងនេះគឺបងផ្ដោតទៅលើការកែទម្រង់ច្រមុះទាំងមូលមានន័យថាបើត្រូវកែក្តោងច្រមុះឆ្អឹងកពកឆ្អឹងស្លាបច្រមុះរុនច្រមុះឆ្អឹងខ្ចីគឺយើងកែទាំងព្រមហើយយើងអាចធ្វើផ្សាំចុងច្រមុះដើម្បីឲ្យស្បែកក្រាស់ល្អធានាសុវត្ថិភាពជូនហើយការកែច្រមុះ premium នេះដែរគឺល្អបំផុតសម្រាប់ភ្ញៀវណាដែលគាត់ពិបាកសម្រេចចិត្តថាមិនដឹងកែសមមិនសមបងធានាជ្រើសការកែ premium មិនដូចជាការវះកាត់ញាត់ខ្ទង់ទេវាជាការវះកាត់កែទម្រង់ច្រមុះទាំងមូលអញ្ចឹងមិនថាក្មេងមិនថាចាស់ទេបងអាចកែទម្រង់ច្រមុះគាត់ឲ្យស័ក្តិសមនឹងទម្រង់មុខគាត់បានកែហើយស្អាតជាងមុនក្មេងជាងមុនទៅណាមិនណាគេសរសើរសម្រាប់អត្ថប្រយោជន៍ទី2វិញគឺការវះកាត់កែសម្ផស្សទម្រង់ច្រមុះនេះដែរគឺបងធានាជូនរយៈពេល10ឆ្នាំណាមានន័យថាអតិអតិថិជនបងអញ្ចឹងរយៈពេល10ឆ្នាំអត់ទាន់មានធ្លុះចុងទេនេះគឺជាអ្វីដែលបងធានាជូនអតិថិជនហើយសម្រាប់អត្ថប្រយោជន៍ទី3គឺអីគេដែរគឺបងប្អូននឹងទទួលបានការវះកាត់ជាមួយខ្ញុំបានផ្ទាល់ខ្ញុំវិជ្ជបណ្ឌិតឯកទេសយីរ៉ាស៊ីឯកទេសវះកាត់កែទម្រង់ច្រមុះខ្ញុំមានបទពិសោធន៍ច្រើនរាប់រយរាប់ពាន់ករណីលើការវះកាត់អញ្ចឹងខ្ញុំអាចកែច្នៃបងប្អូនទាំងភាពស្រស់ស្អាតទាំងសុវត្ថិភាពជូនបងប្អូនបានហើយសម្រាប់តម្លៃនិងព័ត៌មានបន្ថែមបងប្អូនអាចទំនាក់ទំនងមកក្រុមការងាររបស់ clinic កែសម្ផស្សស័ក្តិសិទ្ធិ។